សិលនៅក្នុងថ្ងៃមុនយើងបានពោលថាចេតនាជាទួសិលចេតសិកជាទួសិលសង្វរជាទួសិលអវេតកណៈជាទួសិលនឹងខ14យ៉ាងនេះជាទួសិលចេតនាជាទួសិលនោះបានដល់ការចិត្តការសរសរីដែលចេញចាកនៅបាមមានការសម្លាប់សត្វជាដើមនឹងហៅចេតនាចេតសិកជាទួសិលគឺសំដៅយកវិរតិចេតនាដដែលនឹងដែលប្រព្រឹត្តមិនឲ្យទាស់ខុសដោយកាយវិការនឹងចិត្តទៅតាមទុកតាមសថាបនដំឬក៏ទៅតាមទុសលកម្មបនដំមានការសម្លាប់សត្វជាដើមហើយទី3សង្វរៈសង្រួមសង្រួមតាមសខាបត់នឹងដដែលនឹងហៅបរិមខៈសង្វរៈសិលបរិមខៈសង្វរៈសតិសង្វរៈញាណសង្វរៈខន្ធសង្វរៈវិរិយៈសង្វរៈសង្វរៈតទាំង3នឹងជាទួសង្វរៈសិលការសង្រួមតាមសខាបត់ហៅបរិមខៈសង្វរៈការសង្រួមសតិសតិនឹងរលឹកសតិនឹងចាំត្រង់ទ្វារ6មានចក្ខុទ្វារជាដើមកុំឲ្យលោភៈទោសៈមោហៈប្រកចិត្តបានឬក៏កុំឲ្យទោមនស្សឬក៏សោមនស្សដែលជាអកុសលចិត្តក្រសង្កត់ចិត្តបាននឹងសតិញាណគឺសេចក្តីដឹងសតិហើយនឹងញាណនឹងមិនដែលបែកគ្នាទេនៅជាមួយគ្នានឹងសតិរលឹកញាណដឹងឬឫសអារម្មណ៍តាមជា6មិនអោយកើតចិត្តសោមនស្សចំពោះអារម្មណ៍ឬក៏ទោមនស្សក្នុងឆ្នាក់ចំពោះអារម្មណ៍នឹងទីនឹងមួយរូវហើយមួយទៀតហៅថាខន្ធសីខន្ធសីសេចក្តីអត់ស្មុតនឹងស្ដៅនឹងតិចត្រេកឃ្លានចប់ចាប់ឈឺផ្សាអ្វីអ្វីដែលនាំឲ្យរំខានចិត្តយើងក្នុងការចម្រើនធម៌នេះហើយយើងចេះអត់ត្រង់អត់នឹងហៅសិលមួយដូចថាយើងអង្គុយទៅវាក្តៅក្តៅបែកញើសហូរញើសធំអត់ប្រកបចិត្តតែនឹងសិលហើយឃើញទេទួសិលហ៎ចប់ជើងអត់រឿយកន្លះម៉ោងកន្លះម៉ោងហើយមួយម៉ោងគឺម៉ោងអត់ស្មុតពីការឈឺចាប់ទួសិលគួយធေါ်ទៅគ្មាននរណាគេឲ្យលៀបសោះសូម្បីតែកូនម្នាក់មិនដែលមកសួរមួយម៉ាត់ផងកំថាដល់សានោះឬកំថាដល់យាយដល់ក្រុមញាតអត់មានទូមនុស្សអត់ស្មុតទួសិលឬកើតអង្គុយធေါ်ទៅគឺយកសក្ការៈយកមកបូជាដល់ហើយហោហីតែចិត្តនេះអត់រំខើបញាប់ញ័រអត់ស្មុតនឹងយាបដែលកើតឡើងមិនឲ្យកើតលោភៈមិនឲ្យជាប់ទុតិយនឹងខន្ធ3នឹងជាទួសិលហ៎អត់ស្មុតនឹងការសរសើរនឹងនន្ទីជាតសើលើកដៃលើកជើងអើយតសើជួមុខតសើជួមុខតសើហើយយើងអត់ស្មុតធ្វើហីមិនអរនឹងគេសរសើរតែនឹងសិលមួយអត់ស្មុតទៀតណាគេនឹងទីម្ដងគេថាយកទៅនឹងទៅរឹកយករួចខ្លួនឯនឹងចៅកូនចៅប្ដីនឹងចៅតាចៅយាយនឹងយកប្រាស់ហើយយកហើយមានជួយធ្វើចៅទីទេនៅវលធរនៅផ្ទះកធរទៅវត្តកធរអត់ទៅធ្វើអីមិនកើតធ្វើអីខយ៉ាងនឹងអានឹងគេនឹងទីអើយយើងគេអត់ស្មុតអត់ទ្រាំនឹងគេថាអញ្ចឹងនឹងសិលហើយណានឹងខន្ធ3ហ្នឹងខន្ធ3សង្វរៈនឹងជាទួសិលហើយយោអយោមករៀនមកសូនអើយគេលើកតម្កើងគេផ្សាយសង្គម
គឺសុភៈគេរាប់អានកិរិយាអោលោកយាយហើយលោកយាយខ្ញុំសូមថ្វាយអង្គមលោកយាយលោកតាអើយខ្ញុំសូមថ្វាយអង្គមលោកតាតកណាល្អណាដែលបានទៅខំប្រឹងសង្រួមយ៉ាងនេះអោមិនបានទេសំរុំមែនទំនងមែនគួរនឹងធ្វើថ្នាក់ដឹកនាំគួរនឹងឲ្យអង្គុយលើកៅអីហើយក្រាបលុតបង្គាស់ជូននៃវាយអវ័នវាវិច័យបុណ្យជាដើមនឹងយោតើតណាគេហែគេហោមមានពួកមានក្រុមរាប់អានតើតណេះគេរាប់អានតើតណេះគេរាប់អាននឹងហើយយោហើយយើងចេះអត់ខ្មុតយើងមិនស្ទុះតាមចំនួនខ្យល់ហ្នឹងតែនឹងហើយខន្តិសង្វរៈទូសិលមួយបើមិនអញ្ចឹងទេគេទម្លាក់យោអើយលោកនឹងយ៉ាងហ្នឹងមកធ្វើធေါ်ហើយកុំតែខ្ចីមើលមុខដើរមកកុំហៅរកកុំខកទទួលទៅណាទៅទៅទៅតែឯងទៅគេអត់រាប់អានណាគេតម្លាក់យោមើលមុខគាត់ឯងទៅធ្វើអីចឹងគេថាអញ្ចឹងយើងអត់ធ្មត់អត់ទូមនុស្សអីទេគេថាអញ្ចឹងនឹងគេហៅអាយុកុំហៅកុំរកទៀតកុំរាប់អានទៀតអានឹងបើសិនជាកើតពាក្យអញ្ចឹងគេហៅអយស្សៈញញយុះកុំទូមនុស្សអត់ស្ពតតាមនឹងហៅសិលតាមរត់ខោថាស្រួលខ្លួនអើយស្រួលខ្លួនអលាស់ដៃអលាស់ជាបច្ចៈមុខបច្ចៈមាត់ស្រួលខ្លួនសប្បាយចិត្តបាច់ឡើងភ្លឺឡើងពណ៌ខៀវផងហើយសពតអើតពៀនីកម្មាសទៅមើលទេវតាចុះឲ្យឋានដល់សត្វហើយយើងអត់ត្រេកអរនឹងរូបមិនស្វឹងក្នុងរូបមិនស្វឹងក្នុងវ័យតែនឹងហើយសិនឬក៏ធ្វើធေါ်ទៅឈឺចាប់ជើងចាប់ខ្នងចាប់ពោះឈឺក្បាលឈឺចង្កុំឈឺកែងដៃឈឺទៀតឈឺភ្នែកកើរោគនេះកើរោគនោះហើយយើងអត់ធ្មត់អត់ត្រមនឹងការឈឺចាប់ហ្នឹងចិត្តហ្នឹងមិនតូចចិត្តមិនទៀតចោលចិត្តទេនៅតែមានកំណត់ស្វែងរកធម៌ដដែលជាធម្មតាប៉ុណ្ណឹងហើយខន្តិសង្វរៈសង្រួមនឹងហើយអត់ធ្មត់អត់ធ្មត់នឹងអត់ត្រមនឹងលោកធម៌8ដែលកើតឡើងចំពោះសត្វលោកហើយលោកធម៌8នឹងលៀបអាយើងជួអាយួននឹងជាទៅសារសពទុកហ្នឹងណាទាំង8នេះតែងតែជិះជាន់សត្វលោកហើយសត្វលោកតែងវិលវល់ពងវិញដោយសារអំណាចនៃលោកធម៌ទាំង8នឹងឯងជិះជាន់ចិត្តនេះយើងចេះអត់ធ្មត់អត់ទ្រាំនឹងលោកធម៌8នេះហើយសិលនឹងលោកសំដែងព្រះសំដែងអស់កុំឲ្យសល់កណាលមកវីរិយៈសង្វរៈសិជាយមសេចក្តីសង្រួមសេចក្តីសង្រួមជាយមសេចក្តីសង្រួមគឺការជាយមដែរប្រសង់ចំទួនណាទេណាអាជីវៈបរិសុទ្ធិសិលការចិញ្ចឹមជីវិតតាមកម្លាំងបុណ្យណាដើរបានបានចំទួនិស័យផង4យ៉ាងហើយទី1ដើរបណ្ដាទី2នៅក្រមដើមឈើគល់ឈើទី3ប្រើសម្ពុតសង្ឃសកលៈទី4ឆ្នាំខណ្ឌឆ្នាំដែល5ដែលទឹកម៉ោតផ្លែសមោផ្លែកទួតព្រៃ5ដែលទឹកម៉ោតគូខ្មៅ5ដែលទឹកម៉ោតហើយយកមកផឹកនិស័យរបស់ព្រះអង្គហ្នឹងឈ្មោះថាវិរិយៈសង្វរៈហើយបើសិនតែគេមុនឆាន់គេប្រគិនទាំងខាងក៏មុនទៅឆាន់ទៅគេប្រគិនពីវរក៏ទទួលការព្រះព្រះទៅគេប្រគិនសតសោភហិយប្រមុនគង់នៅព្រះព្រះទៅហើយនឹងទៅជាទៅតាមពុទ្ធានុញ្ញាតនឹងឈ្មោះដូចជាមិនសាងបាបកម្មមិនសាងបាបធម៌នឹងអនិច្ចៈទេចេញចា
បាបធរធរដលិមួអានេសនៈធរដែលជាគ្រឿងស្ទាក់ទៅថាមិនសាងណាឡូវតំណឹងខ្ញុំកណានឹងប្រគិនឲ្យខ្លាំងទៅខាងលោកសង្ឃវិរិយៈសង្វរៈនេះគឺចេញចាក់មេឆាជីវៈការឲ្យអវ័យមួយដល់ក្រហោះដើម្បីអវ័យមួយមកវិញណានឹងហើយអនេសនៈនេះណាតាក់ទៅតាក់មកតាក់ទៅតាក់មកឲ្យអវ័យមួយហើយដើម្បីបានអវ័យមួយមកវិញគេហៅភ្នាក់ឲ្យកាឈើឲ្យផ្លែឈើឲ្យបាច់កាឲ្យចិត្តใจឲ្យនេះឲ្យនោះឲ្យបណ្ឌបាទដើម្បីលួងទឹកចិត្តគេឲ្យគេស្រឡាញ់គេរាប់អានហើយគេនឹងឲ្យអ្វីមួយមកវិញណាអាហ្នឹងបាបអាហ្នឹងការចិញ្ចឹមជីវិតនេះមិនប្រប្រីទេការធ្វើពេទ្យនេះវិជ្ជកម្មៈការធ្វើពេទ្យធ្វើគ្រូពេទ្យគូខុសដែរសមណៈតជ្ជបុត្រជាអ្នកអួតខុសការធ្វើពេទ្យដោយព្រះអង្គចេះធ្វើពេទ្យចឹងដើមមើលនេះជំងឺសពតហែងឬក៏ប្រពត្តនៅសិលពតបរមិសៈចងខ្សែកថាធ្វើយន់ត្រូវទឹកដោះព្រោះអានឹងខុសនោះទៀតណាខុសព្រះអង្គខុសមិនខាជីវៈព្រោះមកទៀងទឹកដីចេយភុកអំពីផែនដីតំណេះញាងគុលតំណេះអបញ្ញគុលអ្នកខតរិទ្ធកាយជាកាយជាអកសធិធហើយបានសក្ការៈបានបច្ច័យនេះយកទៅដើម្បីចិញ្ចឹមជីវិតខុសហើយខុសធួនត្រៃលែងខុសធួនត្រៃលែងនេះមិច្ឆាទិដ្ឋិបើព្រះអង្គណាសមាទានធននឹងទេណាមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិកម្មអស់អាយុសង្ខារទៅគឺអបាយភូមិហើយទី1ដាច់ប្រៃណគមអាបើបានលុយកាក់មកដាច់សិលសិក្ខាបទក្នុងទៅទៀតយកទៅចាយទៀតដាច់មកជាន់ទៀតសត្វបាបកម្មទាំងអស់មួយជីវិតហ្នឹងបើបួស30ឆ្នាំឬក៏50ឆ្នាំប្រព្រឹត្តធ្វើតែយ៉ាងនេះនោះឈ្មោះថាមកនោះមកសាងបាបកម្មទេមានបានអីទេចាញ់ក្រខុសដែលគេដល់នៅត្រៃណគមហើយគេតាន់ព្រមតែសិល5មិនដាច់ហើយបរិភោគកាចាញ់គេចាញ់គេទេនឹងបើនិយាយវិគុណចាញ់គេបាត់ហើយថោកថយជាងក្រខុសនឹងមិនខាជាងនឹងសុទ្ធតែបាបកម្មទាំងអស់ហើយយើងវាណាទេណាវាមានរយៈសង្វរៈទេអត់ទេដល់ទៅបិណ្ឌបាតឆាន់នឹងឯងឲ្យក៏ឲ្យមកបើមិនឲ្យក៏អត់ទៅបានមួយចានឆាន់មួយចានអត់ទេលៀងបាតផឹកទឹកឆាន់ទៅសឹងទៅចម្រើនកម្មដ្ឋានទៅតកូលនេះមិនឲ្យគង់តកូលគេឲ្យតាមផ្ទះពីផ្ទះមកឆ្អែតបាត់ចូលទៅក្នុងព្រៃស្ងាត់ចូលទៅក្នុងតូបអង្គុយកម្មដ្ឋានយកបន់ដើម្បីញ៉ាំខ្លួននេះពុតចាក់ទុកផងដើម្បីជាប្រយោជន៍ដល់ជីវិតដែលជាអ្នកធ្វើទានផងនេះគឺថាតំណងសិលហើយវិរិយៈអត់ទេអត់មានកើតទុកទេប្រគៀនចពោះប្រគៀនទៅបើមិនប្រគៀនទៅដើរបាំងតូលប្រគៀនចង្ហាន់ប្រគៀនទៅបើមិនប្រគៀនដើរបិណ្ឌបាតឲ្យគាត់វិហារនៅឲ្យមកបើមិនឲ្យទេនៅគល់ឈើប្រគៀនឆ្នាំប្រគៀនមកបើមិនឲ្យរកផែកទូត5ទាំងបោកណាលេងមកតំណងនេះណាយល់ទេតាមនេះហ្នឹងហើយនឹងហៅវិរិយៈសង្វរៈនេះបើសិលយើងហៅអាជីវៈបរិសុទ្ធិសិលសិលបរិសុទ្ធចាំអាត្មានិយាយរឿងវិខោមួយអង្គជំនាន់ព្រះនឹងដែលលោកប្រផិតខកខុសលោកនឹងទៅទេហបាទិកាលោកអាសាទៅណាឲ្យគេធុញគេតែមកនឹងកេះជៀវនៀវអាយនឹងមានអីមានទេតែអស់ហើយតើយកគនីទៅដាក់មកមកហ្មងហើយដល់ពេលអញ្ចឹងនាងមាសការនឹងនាងឃើញលោកមកគុំនឹងយើងទៅបាត់ទៅ
ôi lúc đọc cái thứ ba tới lúc thứ phút lúc dịp sân á con bôn sân đà mưu cả lo khlanh mưu co mưu ấy tự khuyên bơi bị thơm dịp chàng sắp xa ra phơi trong tới sân ôi như nó mà nó lúc lọc tự hợp tự bình hỏi mỗi nơi nâng hư hư nơi cung thay này dìm phí dưa sọc nâng kì hai phơi ba phát hô thay này mất tự sẵn nếu mà mà mình bạn tâm tới bạn giờ sắp khơi khơi ấy anh nên kết hợp cái màu chỉ liếc mắt khơi nhiên phu mùi và phân tới là bọn niềm phải ai tới chàng ở bàn nhà phiền hai chân mình đôi có một con nông khèn anh là nông phiền nhân viên đa là đôi khoanh không có lò khơi mấy to tầm như nó bạc kiên hay đam bái anh muốn thật bạc anh đang ba bạc cam mất rồi đôi dương việc mà nâng bị khẩu để vừa đồng nào tôi sân xếp rồi hồ tôi sân tới khi tôi kênh khuôi mươi ở sân và tôi kênh khuôi máu và lâm lãng xua mà chạc trên khi thắng khuôi ạc mà sân cho mấy cọ cái đại xuống là sạch sân anh nâng bật sân dễ tinh phai và màn và nâng bật kênh khó khăn ngon đấy anh bật kênh bật kênh á nghĩ bởi lúc mấy cha phải cao nhưng bật kênh do tôi pra nâng mấy cha ai chỉ dạy bạn vì trái gì đâm bây bây giờ chú nhưng chẳng bàn thà à vây đặc kê mình ai đòi sợ thịa tê tư phư chi nì mất đây tư phải chốc phải chô tư tư bằng không chất kê cái đây rư ai ở vây mùi hết đâm bây ở kê ai mùi vinh cái đây anh nâng sắp xa chỉ ca khó ra bọt xa mà nạ thôi nâng mình bèn chia viên dạ sang vả tê chúng ta về đó bàn hai về địa sang vậy nâng bậc khang bậc cả na ở bậc khang lục địa ta vậy nhé này khang lục địa lục ta vậy bậc cha a chỉ địa cổ miền đại bệ hạ sầm đại thọ ba so ba thực cá mình phơi cá pro phất cá chỉ chăm chỉ vết đói bậc cha a chỉ địa phàm giang chuyên chuyên vật tây nhiều vật chuyên nhiều vật cho từ lúa do phàm nên làm bây chỉ chăm chỉ vết chuyên mà đục chắc mà đục sẽ lụa rồi có chỗ đài chỗ chương nâng chuyên là lụa mà đục nâng có mấy cha chỉ vậy đó hỏi chuyên ấy tiên chuyên sắc để chụp mòn tiên á và phạm vào cái cá nâng thờ vi ấy chụp á nâng có khó là chuyên tập thờ văn lụa xa thì da nào chú nâng sắp tay thì ca khó ấy nâng ba sọ ba sọ cá đại chỉ nhận đo là sơn lắm khi mình đọc suy chân tiền thì chụp hơi thì vì hơi năm phứ lúc năm phứ là mấy sầm lạp sắt năm phứ và phết na của đạo có ba sọ ba sọ cá mình có bấy tới pro phật tài chấm ba sọ ba sọ cá nâng đọc suy cả lành phèn cai ông phi phàm giản nâng nâng hai vi rìa phứ sai phứ chấm cá chúng nuôi chun nuốt đồ tam phơi con đồ tam phơi con tam gặp phật họ từ phước ca chùa khi bàn thằng họ nghĩa vì lý giải nhân chia chia mưa đọc thì chỉ chăm chỉ vất tam cầm lắng cai cầm lắng phải nhá việc bằng nơi cai chỉ chăm chỉ vất khó phàm giang ni anh hai vì lý giải sang vật đó bác của họ từ lực gì lực ta những o hay nghĩa ấy tiếng mà nơi vợ đấy còn phải mà dặn lên cái tùy lê lên cái tùy lê chứ mình tha chỉ vậy đấy vô cái tà màu cho muối đó thư sơ dư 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 sọp tới cái thấu thì em mỗi hà phải em một ngày nữa đằng xuân là ngày nhập mà nhem nhận một nhận một những vật thôi mất ông mà tình xuân ai nếu còn nào kì tinh thì em mỗi hà phạm đó về cái tính tức cái tính tức trong phàm rồi hà phàm mến chanh máu và chanh máu tăng cái đăng khuôn á người ta ôi được về nó khó cha tạm anh tầm lên máu ban thèm liền kết tự tinh nó mới ban mà mơn đòi có cho tính máu ban mà mơn cho mà chương có tới còn nè ban tao mơn tâm nắng o và thay cái khóc khóc mấy cha chỉ vậy và chẳng thế lực kia để chết nó cam mặt hàn á chỉ hai cam mặt hàn nặng lư nên này cứ chạy ai mưa vậy vậy hãy phơi tới chỉ hào
ហៅទូសៀងទូសៀងជារកមើលលោកយាយម៉ែខ្ញុំស្លាប់ទៅតែកើតឯណាប្រាប់គេទៅហើយធ្វើបន់យ៉ាងម៉េចដល់ចេះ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 ជួនកាលគេអត់រកទេប៉ុន្តែដឹងខ្លួនឯងទៅប្រាប់គេគេថាម៉ែនឹងឯងស្អាតតទៅហោទិញកពុទ្ធយកមកជូនដាក់មានសិលណាពុទ្ធសពៀនីកម៉ាសអើសមកណាអើហោតណាបានឈៀនបានអីហ្នឹងបានបន់ដល់សម្បើមថាហ្នឹងដើម្បីគៀមកដាក់ខ្លួនឯងអើគេក៏ទៅទិញមកយកជូនអោលោកយាយហើយខ្ញុំហោណាឲ្យក្រៅពីយាយគ្មានទេនេះលោកយាយនេះខ្ញុំសូមជូនប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះហើយរោទីលបអញ្ចឹងក្នុងធរនឹងរហូតដល់ស្លាប់ទៅនៃឆាអាជីវៈចិញ្ចឹមជីវិតខុសបើអញ្ចឹងអញ្ចឹងធ្វើមិនទៅទេព្រះជាម្ចាស់លោកឲ្យពុទ្ធបរិស័ទដែលគេធ្វើបុណ្យនឹងយើងព្រះថ្លាដោយគុណឃើញទេគេក៏លើកឃើញយើងសង្រួមត្រឹមត្រូវមានធម៌ជន់ពួរល្អល្អអញ្ចឹងគឺគេធ្វើបុណ្យដោយសទ្ធាគេមកមិនមែនខានមកអំពីយើងអូសទាញទេដើម្បីយើងទេណាដូចលោកយាយសពថ្ងៃអញ្ចឹងធ្វើធម៌អញ្ចឹងទៅណាគេអញ្ជើញទៅទទួលពុជជនទទួលទៅគេយកសពុតមកជូនយកមកយកបច្ច័យ4នោះយកមកកវរណានោះគេខ្លះ1000ខ្លះ5000ខ្លះអត់មានបញ្ហាអីទេអានេះគេហៅកាលឡើងដោយសទ្ធាកុំឲ្យតែយើងមានគណិតដូចផ្ដើមឡើងហើយទៅនិយាយទៅថាដើម្បីឲ្យគេកោតសរសើរឲ្យឲ្យយត្តការៈអានឹងបានខុសមិនចឹងណានឹងវិរិយៈសង្វរៈចឹងយើងធ្វើធម៌គិតតែប្រឹងទៅណានាទៅធ្វើបុណ្យយើងធ្វើដោយខែភ្ជុំបុណ្យណានិយាយលោកតាលាកសពានីកម្មសឬលោកយោបោសតគាត់កាន់សិលកាន់សមាធិកាន់បញ្ញាទៅឲ្យពុទ្ធបរិស័ទតាមវេទបុណ្យ1បុណ្យ2បុណ្យ3រហូតដល់បុណ្យ10បុណ្យ15កន្លះខែគេឃើញចឹងគេជ្រះថ្លាទៅគេធ្វើចង្ហាន់នឹងច្រើនពូពាសយកមកប្រគេនលោកជូនលោកយាយលោកតាដែលជាអ្នកសីលវន្តតោសីលវតីគឺថាជាអ្នកមានសិលណាតណ្ណគឺចំទួវីរិយៈសង្វរៈអានឹងឈ្មោះថាសេចក្តីព្យាយាមត្រឹមត្រូវល្អតាមធម៌តាមវិន័យគេធ្វើបុណ្យជាជ្រះថ្លាតាមធម៌តាមវិន័យយើងអត់មានទៅអួតគុណអត់មានទៅកុហកដើម្បីឲ្យគេដឹងយើងហើយគេបូជាយើងទេនឹងហើយវិរិយៈសង្វរៈនឹងមួយតែឥឡូវមួយទៀតសិលមួយទឹកហៅអាវិតកម្មោសីលังណាអាវិតកម្មោសីលังតើគឺការមិនប្រព្រឹត្តនៅសខាបត់ដែលខ្លួនបានសមាទានហើយអានឹងងាយហើយឥឡូវនេះសខាបត់ណាខ្លះដែលលោកយាយលោកតាបានសមាទានហើយមិនសខាបត់10តាំងវិបាណារិបាតាវេរនិលោដល់ចិត្តរូបរជ្ជតឬអុចាសយិនមហាបយិនាឬបញ្ចសខាបតសខាបត5យើងបានសមាទានហើយយើងអត់ឲ្យដាច់ទៅវិញទេអត់ឲ្យដាច់ទៅវិញទេហេតុទំសខាបតនិលោសង្រួមរហូតមិនឲ្យដាច់វិញទេនឹងហៅអវិតកមសិលដូចជាព្រះអង្គអញ្ចឹងទេណាតាមនេះមានសខាបត10ណាសមាទានហើយមិនឲ្យដាច់ទៅវិញទេពីខោបមានសខាបត227នៅពេលណាសម័យដែលសង់លោកឲ្យលោកបានធ្វើនៅញត្តិចតតកម្មវាចាមកសិលនេះក៏កើតឡើងឯងសិលរបស់ពីខោហើយញត្តិសិលញត្តិសិលសិលនោះគឺកើតឡើងដោយសារការញត្តិទេអត់មានសមាទានទេក្រំតែលោកគ្រូសោតសោតចប់គ្រប់3ដងគម្រប់នឹងញត្តិជាគម្រប់4ព្រះអង្គក៏មានកថាបទ227ឯងដោយស្វ័យប្រវត្តិមានប្រាជ្ញាបួសង្គិរិសិ10បែបនេះកតតិនិស្សតិយបាចរិយៈ32បតិចៈបរិចរិយៈ92បដេតិសញ្ញាបួនសខៃវត្ត75គ្រប់គ្រាន់អធិការណៈសមថៈ7មិនបាច់តាមសមាធិទេអញ្ចឹងយើងអត់ឲ្យខុសកថាបទណាមួយហើយអាវិតកម្មសីលังអញ្ចឹងសិលនេះមាន4ចេតនាចេតសិកសង្វរៈអវិតកមៈដល់និយាយឲ្យស្រួលងាយស្ដាប់មកចេតនាចេតសិកសង្វរៈអវិតកមៈគឺធ្វើសេចក្តីសង្រួមមិនឲ្យខុស
นึ่งสถาบดได้ครูนบานกันยี่ไพลมอตะปนังเนี่ยกันเซลพรามมันเอาดักเซลพรามชั่วตะเซลบัวนึงกาลายให้เนี่ยกันเซลปมใบมันเอาดักเซลปมใบนั่งนั่งชั่วตะเซลสังบัวนึงกาลายให้เนี่ยกันเซลดอกมันเอาดักสถาบดดอกนั่งชั่วทาเซลนึงกาลายให้เจตนาเจตสักสังวรอเวตตะกะแม่นั้นกาลังนั้นลูกกรน่ะบายใจประเภทเด้บาสมีเจตนาโดยเจตโดยเจตนาสัลนี่จังบัญชะเจตนาสัล1เอาយល់ច្បាស់យើងធ្វើຕົកនឹងចិត្តនៅเจตนาสัล1ទាំងអស់គ្នាយកតែ1នឹងចោះយកមកបាយចែកនិយាយបានយល់ច្បាស់3នោះប្រន្តស្ដាប់យកប៉ុនណោះเจตนาជាទួសិលกำหนดการกัดกัดคุยกัดอันชกสำหรับสัตว์ชกสัตว์มีจิตวัดดังแต่ในสัตว์มีจิตวัดเอาสำหรับดาวคู่นี่เจตนาให้นะดาวเตยเคยเมียเคยประกีกีกรอบหรือกันเลิกเสียหรือกดเตยไปดองคลายเชื้อบักเก็บนึกน้ำใดยืนยังนาก็ดาวตรมอัดหมดเหมือนกันเยาะเตยบันแบกเตยบ้ามันบานศพบักเกี้ยอ้อยบานเยาะศพจัดอัดหมดดาวคู่ตอนนั้นหายเจตนาจะตัวสลกามาเรียกแกการลานจีจวนจัดฟื้นเอาจัดเตรตันอาหายส่องก๊อบจัดนึ่งกับอ้อยการลานบ้านนั้นหายเจตนาจะตัวสลบรรทุบองเจ้าเลยกับอ้อยการลานบ้านบรรสัตบองรุ่นจานเจงดอยทอนามวยหายกับจัดเจงเท่กองลานตั้งลานหายเจตนาจะตัวเองจุดบกคลกวนนั่งในใจกับเขาแต่สังกัดจับกำเอาในใจกับเขาโดยเชื่อสัตว์คละบกคลคละได้เมียนดีไซน์หันในใจกับเขาโจชัดเลียงจานกับไฟจานจะไอจะอันจานในใจเรื่องได้ประจานหายความตรงสังกัดจับเขานั่งกำเอาไปหาลานจังเอาในจุดนี้จังจังจังดาวแต่ใหญ่เลยนึกว่าจังกับไฟหายสังกัดจับนั่งกับอ้อยเตลังบานนั่งหายเจตนาจะตัวสั่งจับจังจีจับจังปฏิสกัดเงี้ยก่อนพูดตัวสกัดกับอ้อยเตลังบานนะเจตนาจะตัวสั่งสกัดหรือกอมียนกับโกลนาปักควาโตปักควาใดปักควาบัดโฮนาก็ได้ให้จัดการหลังจังประตูให้สังกัดไอ้เจ้ากับไอ้กาลังบ้านตอนนั้นเจตนาจะตรวจจัดจังฆ่ากับพลายจัดจังเลือกอมปีเรื่องกอกซอตุ่มเตี้ยวห้องยนไอ้นะจังย่อเรื่องไปดาวไปดาวมาแต่ส่วนสลับสักสลับเรียนจะเหมือนใหญ่เลงจะสกัดทวิ่งกับไอ้ห้ามวันใหญ่บ้านตอนนั้นให้เจตนาจะตรวจเนี่ยตอนนั้นนะอัศวะเจตนานะอัศวะเจตนาเนี่ยพอพักตั้งสวรรค์จะได้ตอนนั้นผมจำกัดได้จำลูกมีพิดาพิดามอนหายสุดหายไปจบเรื่องยืนแต่ได้ยังคืนต้องยังจรึ้มือโอ้อานิสราอานิสิยาอานิสตะโกรดนะจรึ้มือมืออันนาเถิดผักท้ายสังกัดเจ็บจังพักตราสังกัดไอเจ้ากับอวิการันบาลตอนนั้นให้เจตนาจะตัวเกิดบัวเต๋อมันเต๋ออัดหมดมันพักได้เจตนาจะตัวสักไปชุบเลี้ยงยิ่งจะได้ยิ่งคืนตบยิ่งกระหึ่มมือโอ้อานิสราอานิสิยาอานิสตะโกรดนะกระหึ่มมืออันนาเถิดผัดหายสังกัดเจ็บจังพักตราสังกัดไอเชือกกับเอาแต่สายลำบานตอนนั้นหายเจตนาจะตื่นเจ็บปวดใจมันใส่อัดหมดมันพักเอง
เจตนาจะถูกต้องนั่งอ่อยโยสกใดจังยื่นครอบเข้าบายหลังนี้ดาวมอสมาเพียงเสริมใบเสริมล้อมหรือกับบัวไตรเวียบังกาเข้าบายหลังนี้ดาวตะลุยแก่เขาแต่ระทมสันชาเท่าคลันไปโจตามดองไปใครจะหมกนี่โจจะร้อนวิญญาณจับสำนักทางนำอารมณ์เยอะเยอะที่ตั้งมอเครียดนักจังเข้าบ้านสังกัดจัดความนะครับเราสังกัดไอ้สมช่างไอ้สมเติมอะไรสมเติมไว้ตอนนั้นมัวหาเจตนาจะถูกสัตว์เราบุษาวีทอมมานี่จะได้เทจะได้เซ็งนะได้กึ่งเซ็งนะบังเฟลจ้าวแต่ตอนนั้นให้เจตนาจะถูกสัตว์ลือโตคือลิงรอบจังมือคือจังรวมมือคือนะให้สังกัดจัดนั่งจังลือโตคือเตรียมจังดาจังเรียนจังเตรียมหนังคือนะให้จัดสังกัดสมเอาจังมาหามาสังกัดนั่งเจตนาจะตัวสั่งจังมือละใบชี้สเตรย์ดอลอะโอซอลพอเนี่ยชี้นั่งนะนั่งจำยกในบานนะละบายนาแดงมือจะหายกาตะเรียกแกกาตู้สักกาสิกใดวงเวละบายนี้หายอาโกสอดนั่งละบายนั่งได้แต่หามมันเอามือละบายนาแดงรอบไอ้ตาเรียกแกตู้สักโมหะหายดาจัดไปจังมือละบายนั่งผัวละบายนั่งแบบเย็นดาคลาเย็นตอบคลาอันนาตอบอันนาดาวเสียอันนั่งรอบไอ้กาตู้สักอะไรนะสมัยฮานได้ดองเถื่อจัดพลักยืมเงินเยื่อยืมเงินจังยืมจะยืมอังเวียยืมกะไรคลาซอยซอยเทียตในเงินคลาเงินกะไรคลาย้มเชื่อตามกระแสเงินกะไรคลาคำจังเวนึงเรื่องยืมจังวะเวียเพื่อเอาหนามือจังมันจะให้ละไปละออมือเอาจัดยืมจังมือจังยืมกระแสฝั่งสัตว์จัดยืมกระไรใส่นะอันนั้นแหละในหายตลาดบางเกียรติใกล้ดอลตัวตลาดพอเพื่อเอาจัดอาโลกแก่ตัวสาโมหะเพื่อเอาจัดนอบนั่งวิบัติบังใจเนี่ยเนี่ยครอบหรือก็มันครอบเองเรื่องเราจ้ากำรองเรื่องเรียบเต็มอัดอ่างเรียงใจเรื่องเราใส่ขวางแปลงมันไปแต่ออกมั้งเจอใช่แต่ยัยอ่ะตอนนี้ยัยไปออกได้ขนาดนี้ได้ก็ยกเลิกเวียบมันดังตอนนั้นมันใส่เทียนเองเวียบบางไอ้สลายได้โดยผู้ใบใหญ่กาคำร้องเนี่ยหยอกกาหมอกเปียกหนึ่งก็ในไอ้ใบยัยคือดับนาใส่ปฏิเสธไอ้เต็กซึ่งที่หยอกกาคำร้องมันเจอกับกออเต็มที่ย้อนจุดที่ออเต้เทียนไอ้ออเต้ខ្ញុំសមាធិសិលមិនជាការសម្រោះចាត់ទីគ្រឿងវាផ្សេងផ្សេងដែលជាទៅត្រូវដល់ធរដែរមិនមែនឆ្នាំវាទេណាគ្រឿងលៀបដែលធ្វើឲ្យស្បែកនឹងឯងភ្លឺស្អាតយើងមើលទៅសត្វមុនបែបទួលគេទៅមើលនឹងមើលលៀបសិនណាមើលទៅស្បែកអញកាន់ឲ្យជួយហើយដូចនិយាយហំនេះគេទៅឲ្យលៀបទីសិនឲ្យភ្លឺឲ្យស្អាតខុសเอาแต่เมียนจัดนั้นการล้างคือคอยมีเช่นจึงสังกัดเวียสังกัดจัดแดนน้อมไอ้ชายโลกแค่ตัวสัมหะนี่เจตนาเจตัวสัลนะเจตนาเจตัวสัลนั้นประโยชน์นำมาก็เจตนานะก็ไหนเจตนาเจตัวสัลจังตายังจ้าจังตะวิชื่อจังน้องนับจำได้เลือดปูงอดใบจอลสำไรจังบานเมียนลงใจนอนลงใจเป็นก็เมียนปัญหาบาสลายเนี่ยนะเรื่องไอ้ป้องอ่ะไอ้ป้องฟูทำไมเปรี้ยมันดีโซนเย่ยมอมซื้อทำไมนู้นมันตอนเรียนเลยมหาปฏิอันนั้นโจแต่เรื่องมหาปฏิวัดโพสาลานทางชายให้สะเบียนลูกไอ้รอบโจเนี่ยลูกแกทำไมมหาปฏิก็ต้องวินัย
លោកខាមមានទេវវិស័យបណ្ឌបាវិស័យសាសនាសាសនាវិស័យព្រានជាវិស័យកាលសម័យក្រោយច្រើនជាងសម័យព្រះមានពិខុសទាំងឡាយអ្នកទាំងឡាយលវលតែសួរថាពុទ្ធយ៉ាងនឹងអំពីបញ្ហានឹងរកពីណាទេចៃកើតអញ្ចឹងអ្នកទាំងឡាយយល់ផងទៅຕ້ອງគ្រោះចូលមកគួរមិនគួរដឹងខ្លួនឯងទៅតែហ្នឹងនៅសម័យព្រះលោកញាត់ដោយសរនឹងសម្លៃខែតអីបានជាវងណោយសិនចាប់ទៅមូលហេតុអីអត់បំងព្រះឃើញទេលោកឲ្យញាត់ចំណាប់ទៅវិញញាត់រិះទៅផ្លឹកទៅថាពូកនឹងវត្តុនសាមណៈអ្នកធ្វើធរនឹងតែដេកលើពូកទុននឹងវស្រួលវកក្តៅមកឡាហើយវាលក់ធ្វើព្រឺទៅអត់ធំឃើញទេខ្លែងតែ level តាមាលើលើពូកនឹងអត់ធំឃើញទេហើយនាំឲ្យជាហេតុនាំឲ្យកើតនៅសម្មហារិទ្ធិៈអេកំនឹងវស្រុនជាងពូកនឹងទៅទៀតអញ្ចឹងមែនទេអេប៉ងហ្នឹងញ៉ាពួយប៉ងអូអានឹងទុនណាទុនជាងពូកទុនជាងកហើយនឹងសម្លៃនឹងខ្លាំងណាស់អានឹងស្រួលតែស្រួលហើយដាក់ក្លឹបទៅបាត់ខ្លួនទៅទៀតមួយខែក្តាប់វិញអូអានឹងស្រួលណាស់ស្រួលខ្នងមែននឹងយើងគប្បីសង្គ្រោះចូលណាអ្នកមានសិលគេគិតក៏ស្នឹងខ្លាំងយ៉ាងណីទេអត់ទេមិនទេយើងមិនរឹសឈើណាឬឈើនឹងឬឈើមែនតើនឹងញាត់ទៅក្លឹបឈើមកបកឈើឬក៏កណាត់ណាអានឹងគួយទៅហឹងតែបើមានជំងឺបានលោកអនុញ្ញាតយល់ទេណាបើដូចថាលោកជារីឈឺតោះរីឈឺជារៀបជាខ្លាំងមែនទេដាក់លឿននេះអត់បានទេគាត់តែទន់នឹងមកបានទុកឈ្នះអាហ្នឹងអនុញ្ញាតហើយដល់ពេលមានអាធៀបអញ្ចឹងគេលែងចិត្តហើយហើយបើនៅតែហឺហឺនៅក៏ផ្លំផ្លំក៏ធ្វើធ្វើដាក់ទៅទន់ជួលអាមៀលនេះអត់ទេបញ្ញត្តិហើយទៅបញ្ញត្តិចាំបើមានអាធៀបទឹកផ្សេងណាតាពីកសែងនេះចិត្តតែវាកើតឡើងចឹងហ៎កន្លែងសុនហ្នឹងយើងសង្កត់វាចោលទៅចេតនាជាទូទៅហ្នឹងលោកយាយតាំងសិល8ដល់សិល10ដូចជាក្នុងរយៈកាល7ថ្ងៃនេះគឺយើងសង្កត់ចិត្តយើងកំឲ្យព្រៃអរនិងរីករាយរបស់នោះហើយជាតិរូបប្រកតក្នុងសម័យដែលយើងសមាធិសិលនេះគឺចិត្តរីករាយចិត្តព្រៃអរជាប់ចំពាក់សង្កត់វាចោលទៅហើយចេតនាជាទូទៅដោយនេះចេតនាជាទូទៅមួយម៉ាត់នេះវាកើតឡើងក្នុងចិត្តយើងហ្នឹងណាចំពោះសម័យណាដែលបានជួបនៅវត្ថុហើយយើងបានមិនធ្វើយើងសង្កត់ចិត្តឲ្យវាកន្លងផុតទៅនឹងហើយចេតនាជាទូទៅនឹងចេតនាជាទូទៅហើយអញ្ចឹងនាំគ្នាចិត្តរៀងរៀងខ្លួនទៅដឹងមួយថ្ងៃមួយយប់លៀនសើប្រមាណគណៈចិត្តហើយអត់សើប្រមាណគណៈចិត្តមួយថ្ងៃមួយយប់ឥឡូវចាំស្ដាប់រឿងចេតនានិងគ្មានចេតនានៅក្នុងទាំងពីរធម្មបទតកថាភាគ1រឿងចក្របាលវិខុហ្នឹងរឿងហ្នឹងងាយស្ដាប់វិខុចក្របាលលោកអស់គ្នាទាំងពីរជាវិខុងងឹតអន្តរការណាគឺតាចក្រខោលោកបែកព្រៃជ្រោះអស់ហើយបែកព្រៃក្នុងសម័យណាក្នុងសម័យបានសម្ដែងអរហត្តលោកម្ចាស់អង្គនេះសមាធិនេសញ្ញាតដងមិនសឹង3ខែតដងលោកតដងមិនសឹងមកពីខោទាំងឡាយសឹងមើលសឹងតែលោកមិនសឹងសូម3តែតរេខ្នងគ្មានផង3ខែដល់ផ្នែកនឹងវាឡើងឡើងប៉ោងប៉ោងប៉ោងហើយលោកក៏មិនឈឺដែរតែគេសូមព្យាបាលតបពិនលោកម្ចាស់ខ្ញុំសូមព្យាបាលនឹងឧបត្ថាយកៈដែលគេរសាវត្តសូមព្យាបាលរោគស្នាមរបស់ខ្ញុំនេះដាក់តែម្ដងទេផ្នែកព្រះអង្គទៅទីដល់ពេលលោកយកទៅព្យាបាលយកដាក់តាមច្បាប់លោកដាក់ផ្នែកទេលោកដាក់ច្បាប់ហើយឈ្មោះថាបានដាក់ដែរលោកធុញនឹងខណ្ឌ5នឹងដល់ហើយលោកមិនទទួលស្គាល់ការជឿចាប់ទេបើពេលស្អែកឡើងទៅបិណ្ឌបាតពលិទ្ធឡើងគូតែទួបបពលលំចាស់ហេតុអីបានជាចាក់ហូបព្រះអង្គនៅតពូអញ្ចឹងតើមានបានដាក់ឆ្នាំទេអាត្មាបានដាក់ឆ្នាំដែរព
ទេលោកម្ចាស់មិនមែនដាក់តាមចក្ខុទេគាត់គេដាក់តាមចមោះដាក់តាមចមោះមែនទេថាចមោះសូដាក់តាមចមោះមែនដូច្នេះចាប់ពីថ្ងៃនឹងទៅលោកម្ចាស់ហើយនឹងខ្ញុំត្រូវធ្វើសតិការគ្នាណាទៅសតិការគ្នាខ្ញុំលោកម្ចាស់ក៏និយាយថាខ្ញុំបានទទួលឆ្នាំពេទ្យអំពីលោកគ្រូហើយយកមកដាក់កំថាសោះសុខថាទៅកុំឲ្យខូចយាហោខ្ញុំហើយខ្ញុំពេទ្យពួកខ្ញុំនិយាយថាខ្ញុំអត់មានប្រកាសផ្សំឆ្នាំឲ្យចាក់កបាលវិខុសតែខឹងហើយដល់ហ្នឹងបាលៈវិខុសទៅអង្គុយក្នុងទីស្ងាត់ហើយគិតហើយគិតហើយគិតហើយទូមានខ្លួនឯងណែបាលៈវិខុសអ្នកជាបុគ្គលកំព្រាហើយសូមបីតែពេទ្យឬគេលះបង់ចោលដែរអ្នកគ្មានញាតិទេតើអ្នកទៅប្រយោជន៍អីនឹងនៃស្រីអអីបើអ្នកស្រីអសង្សាររបស់របស់អ្នកគ្មានទីបំផុតទេលើពិចារណាផ្កតទៅសតកប់នៃទាំងពីរបៃធំបៃទាំងពីរមកហូមធូគៀចំចំនឹងធូគប់នៃគឺអរហតផលដែរស្មើគ្នាអ្នកអពុកចឹងអាចរិមੰងមិនមុនមិនក្រោយនៃចឹងបៃធូដំណើរនឹងអរហតផលអពុកចឹងអាចរិមੰងមិនមុនមិនក្រោយចក្របាលភិក្ខុដែលបានជាតិនៃខ្លួនជាប្រារហន្តហើយក៏មលះបង់នៅទឹកដីជាយ៉ាងដែរក្នុងការចម្រើនកម្មថានៅពេលសម័យខាងក្រោយមកលោកបានទៅចាំប្រវត្តិនៅក្នុងវត្តទៀតប៉ុននៅសោបមួយនៃក្រុងវត្តហើយក្នុងរៀបស្រីនោះមានជាងធ្លាក់ជាងថប់ច្រើនអញ្ចឹងទៅមេយើងមកចេញពីក្នុងដីមកហើមកវានៅលើទីចង្ក្រមចក្របាលរាប់រយមេព្រៀងហើយចក្របាលនោះងឹតលោកមើលអត់ឃើញលោកចោះលើសុំដល់ចង្ក្រមកឡងកាយទីចង្ក្រមលោកលោកអត់ដឹងថាមានធៀបលោកអត់មានដឹងថាណែត្រូវមានសត្វធៀបអីមករួមនៅក្នុងទីចង្ក្រមលោកដោយសារត្រៃនឹងធៀបមិនណាអត់លោកដើរចង្ក្រមទៅលោកជន់មួយជើងមួយជើងមួយជើងទៅមួយជើងមកមួយជើងទៅមួយជើងមកចិត្តរបស់លោកឡើយជាប់កម្មដ្ឋាននោះមានបានដឹងពីរឿងជន់ហ្នឹងអត់ដើរចិត្តបរិសុទ្ធណាដើរទៅដើរមកដើរទៅដើរមកនេះជាហ្នឹងងាប់មួយជើងមួយជើងរីយរាប់រយនេះទៀតនៅហ្នឹងទៅលោកចង្ក្រមទៅអស់ការកំណត់នៃការរបស់ព្រះអង្គទៅឡើងទៅគុំលើសោទៅពេលព្រឺឡើងតាមដែលអ្នកបំរើលោកក៏មិនបានបោះទីចង្ក្រមដែរពេលខោជាអកនកៈធ្វើដំណើរមកចង់មកលេងចក្របាលពេលខោនោះដល់មកឃើញទីចង្ក្រមសុទ្ធតែមេព្រៀតក្លាប់ឲ្យរៀងទួសាមនៃធម្មាសាមនៃទីចង្ក្រមនឹងរបស់នណាគេរបស់គ្រូខ្ញុំចក្របាលពេលខោចំណាយទៅចក្របាលប្រខៃណាសោកហេតុអីទៅសម្រាប់សត្វអញ្ចឹងនាំគ្នាទៅថ្វាយបង្គំព្រះគាត់តែបោកគាត់បងចក្របាលពិភពល្បីថាជាប្រខៃណាស្រមតែនៅសម្រាប់សត្វនៅឡើយជាមិនដែលប្រខៃណាស្រមសម្រាប់សត្វសោះហេតុអីក៏ចក្របាលជាប្រខៃណាស្រមហើយសម្រាប់សត្វអីច្រើនម្ល៉េះបានព្រះខ្ញុំចាស់ឲ្យគេហៅចក្របាលពិភពមកនាងចក្របាលឬសោតឬសោកគេនិយាយថាអ្នកសម្រាប់សត្វមែនឬបបពុតព្រះអង្គខ្ញុំព្រះអង្គអត់មានបានសម្រាប់សត្វឯណាបានព្រះលោកបានសម្ដែងថាលេតិខោតមាមរណចេតនាចេតនាសម្រាប់សត្វនេះរបស់ប្រខៃណាសពមិនមានទេចក្របាលពិខោដែលដើរចង្ក្រមនេះមិនបានដឹងលេព្រៀងនឹងទេគ្មានចេតនាដើម្បីសម្រាប់សត្វទេអញ្ចឹងលេព្រៀងនេះស្លាប់ដោយសារស្នាមជើងតែមិនមែនដោយសារស្នាមចិត្តទេយល់ទេចឹងចេតនាអត់មានទេគេព្រះលោកថាតររបស់កូនតថាគតនឹងនៅតបរសុទ្ធដដែលអញ្ចឹងអត់មានចេតនាសោះបើសិនជាដើរជន់ស្លាប់ដាច់សិលដែរនោះសពថ្ងៃនេះរកទៅដើរតាកុំកើតតែសម្អាតពេញទៅដែររកទៅធ្វើអីក៏វាមិនកើតដែរសត្វតែសត្វមានជីវិតទាំងអស់
đừng mê sư đừng làm sư lưu phản đừng chấm nơi trong chất nức chất tầm lạp nóng được khuyên nâng hai a kê tà nà căm nâng hai a kê tà nà căm chấm dơ lòng phê rương kê tà nà hôm nay mưa mình khuyên mình đần mình lưu mình khuyên mà là hỏi mình chất nà tất chất tầm lạp tâm chấm khuyên kê tà nà liên đà viết là phê kê tà nà đôi lục dê lục ta và cạn nà bóc đây bóc tập bồ tốt tập bồ phê hiê tập bồ phật rồi có đạo lực hạt đầy nguyên kết tâm lạc pháp thế à thế thì chân bạn ấy đại sợ tại bởi sân chỉ khơi hơi đằng hơi nơi tập cơn biến anh đang mỏ nế đời co nực nông cài và đẹp chung của nát mà phía sân đầy thay môn chân khơi co nực nông cài nó sẽ bạc chỉ khơi hơi tầm mọi màu vía vía rồi chạm mặc nông nông của khơi nếp bần là mua thứ bầy yên khơi giọt sâu đâu bạc mưa vía vót sâu đập nông co bạc thế hai chân tất cả đại chúng ơi ngọt đại thiệt đấy ơi vắng hư chân đấy niệm chế tân án đi nắng niệm pruai pruột đắc đắc là hai chữ nhà cầm nứt tịch đây bỏ man ca lang hay để chạm tới ngọt đừng đừng ngọt một chiếc là bảo về nằm đây na tối muối hay chân anh nắng chế tân á để tua tới những thứ bạn đắc hôm nay khơi thì chuyện lư tài liền chặt tiệt liền lương môi tiền nơi nông tầm mai phía liên thầy rây mà nhé múa liên ở bò là bà ná thầy rây nâng nông tầm phê thơ mà bật ra tất cả tháp tía bay nâng liên tầm đài liên đài và thầy rây nâng lô kia bà khay ngạc rộp bò lì bố đòi chuyên à phê nghiêng bà đi xam bà tía kia xa vẹ chuyên rộp bà phía bôn chăm bà nâng bà mô kà lít nên làm lại nà thầy rây nâng ประไพนาพร้อมสาเวกเฟยพูดสมัยเปรียนเมียนคู่สาเวกปีปีทางไตรตื่นเรียงอบลวันนาเกียสาเวกเฟยอะตาสาเวกจะหาสาเวกกำปูลือสตรีหายังเคมาสาเวกดำนังไตรเมียนมะกูดาวพร้อมเมียนปีสไรบดนังตะมุกเลียนมหามุกเลียนบอดโบดได้เช่นอภัยเงียบได้สามแบบปีได้นั่นคือทางรัฐนังสาแบบเปรย์บดโลกทางปัญญาสาแบบดำเย็นตู้มคุณเอิญยังบาลบานาเทไรนั่งการนั่งสมัยนั่งเปรียมันตอนปัญญาสถาบันเขาในเด้สถาบันตอนทางคอร์สที่เขาในอันเด็กของเปรย์ของเจ้าไปแจ้งจัดมาตอนโลกยังนั่งตื่นจนบดตื่นบ่อลำไว้จนเล็กของเปรย์อันละวันเปรย์นั่งนั่งชั้นฟลุกจะเลยมันได้ไอ้จะเลยไปอ่อนกว่าให้เก็บเพื่อโตมวยให้โตเด็กจ้าโตโตเหมือนเงินเลยเฮียนยังแต่บรรดาทันยังใช้พ่อมาดายังใช้ให้สำราญได้โตอย่างไรน้องสมัยนู้เรียนที่หายมีนุ่มมันเนี้ยนุ่นได้มันนุ่มเต๋อเก็บก้อนอกบ่ตุ๊กนี้อกบ่เงินนั่งบองเป่าบองเป่าคือเรียนจัดปรับปฏิปวัติจัดต้องสลายเรียนนั่งตั้งวินัยกระพ้องเลยเฮ้ยจะดังอัดมาตัวเรียนนั่งการในกระพ้องได้ไปไทยกับได้สำดังกล่าวนะมันดังเอาหนาเอาการสังเครียบบ้าเอาจะบูรณ์ปลุกปลอนเรียนนั่งปลอดด้วยกายคุ้มจังบ้านจะหาเรื่องบาลวานาโนเรียนปลอดด้วยกายคุ้มนั่นมีนกดังบำนังทางเลี้ยงนังเมาในทางไปอันวันนี้ไอ้หายเยอะแต่บันบาดบาดตะโกลบโตจากนังโตหายโตจากคมโตจากเด็กคมแข็งตึงประเทศไรมาบิดบันบาดวิ่งได้มันบานกึศอมฟีเรื่องอภินิยเนี่ยประเทศนาทรอมอย่างการนาบาสนเชี่ยมันบานกึศเสกคือมันดังไอ้ด้วยลูกใหญ่ลูกตาอย่างอัดดังเสียเงินอัดเปรียเสียได้ตรงเงินนู่เรียกเชื่อมจ้ามันมาจำเรียกไอ้ที่ดังลิ้นเอาไว้ก็ตองดังไงถ่ายตรงเงียบซับไปยึดเงียบดังซับดังครุบตายสาเวียนในตองบาดมันบานมิดมันบานรมฟังเสียมันดังเรียนเสียด่าด่าจะมาดังไอ้เสียดังเสียยังโจเติมเงินบานเกิดไปเรื่องเชียนนี่นะโจดอลบาดเชียเติ้ลบาดเติ้ลโจเติ้ลสำราญเลยเกรนôi là ngất chân, nó kéo ngay, cho mà đó mười thứ ngất chân,
ពេលនោះនុនមីនុបក៏ចេញអំពីក្រុងព្រែមកហើយក៏ធ្វើនៅបាបកម្មជាមួយនឹងនាងអបលវណ្ណាសេរីដោយកម្លាំងនៃខ្លួនជាបរោះនាងស្រីនាងស្រីថាមីលញស្សៈទិលៈមីលណស្សៈទិលៈស្រីទីមកនាងស្រីនឹងដោយចិត្តមេត្តាស្រីថាណែជិនទិលចូលអ្នកកុំវិនិច្ឆ័យឡើយណែជិនទិលចូលអ្នកកុំវិនិច្ឆ័យឡើយមានណស្សៈទិលៈមានណស្សៈទិលៈមានណស្សៈទិលៈណែជិនទិលអ្នកកុំវិនិច្ឆ័យឡើយអ្នកកុំវិនិច្ឆ័យឡើយនាងអត់មានកើតចិត្តអីរាគៈទោសៈនាងគ្មានទេនាងជាប្រខៃណាស្រប់តែដល់មានបរោះទៅរំលោភដោយសារកម្លាំងខ្លួនជាស្រីចិត្តឈានមិនទាន់មកឡើយហើយនាងគ្រាន់មកអោនចិត្តថាចូលអ្នកកុំវិនិច្ឆ័យអីចូលអ្នកកុំវិនិច្ឆ័យអីអ្នកតំណាងគួរតែយើងយកធ្វើមេកំណត់ណានេះកំណត់នឹងយើងបលបានណាស់ដល់ប៉ុណ្ណឹងផងយើងនៅតែមានចិត្តមានបន្ទុកចុះយើងបន្តជំនួសរៀនតាមដែរក្រំតែទីមកគុំក៏ជាមរាយដែរដីបដំក៏ជាមរាយដែរចិត្តមកផ្សើក៏ជាមរាយដែរស្អីបន្តិចបន្តួចក៏ខឹងដែរជាមរាយដែរណាអញ្ចឹងបើសិនជាមានគេប៉ះពាល់យើងត្រូវនិយាយថាចូលអ្នកបានសុខចម្រើនណែបើចិត្តយើងវិញណែចូលអ្នកបានសុខចម្រើនគេផ្ទះណាក៏លៀងអើឲ្យអ្នកឯងបានសឹកចោគេបិចបោចអីអើយកុំឲ្យមានកម្មទៀនណាឲ្យបានសឹកណាណែយើងរៀនតាមយើងរៀនតាមយើងបើបណាភេរ័យលៀងអបលបណ្ណាដូចជាឈើស្ងួតមានកម្មគុណដែលជាគ្រឿងត្រចំពោះនុនមនុស្សទេនុនមនុស្សញ៉ាំងកៃតបខ្លួនបានសម្លាច់ហើយក៏បានចុះចាក់ពីខ្ទមតូចនេះទៅដល់ជន់ថែនដីថែនដីដែលមានកម្រាស់រាប់ម៉ឺនយោជន៍มันអាចត្របានទេมันអាចតបគុណចំពោះនុនរត់បានទេថែនដីត្រូវលះឯខ្វោហើយបាញ់ចូលនុនតៈមិនុបប្រព្រឹត្តទៅក្នុងដីតកើនៅក្នុងមហានរុបាត់ទៅភ្លាមមួយរំពេចគាត់នៅជន់ទៅផុងទៅម្ដងនេះអស្ចារ្យនេះណាគេថាបាបកម្មសម្បើមណាហើយដីរាប់ម៉ឺនយុយត្រមបានគ្រាន់តែជន់ប៉ាប់ជន់ផុងព្រក់ទៅហ្មងរឿងរ៉ាវនេះបានដឹងដល់ព្រះសម្មាសម្ពុទ្ធនាមក៏យករឿងហ្នឹងទៅប្រាប់ពួកភិក្ខុនៃទាំងឡាយអត់អ្នកទេប្រាប់តាមការពិតភិក្ខុនៃក៏យករឿងហ្នឹងទៅប្រាប់ពួកភិក្ខុទាំងឡាយភិក្ខុយករឿងហ្នឹងទៅប្រាប់ព្រះសម្មាសម្ពុទ្ធប្រាប់ទូព្រះអង្គបានព្រះអង្គលោកបានសម្ដែងថាជនជាល្ងងខៅទាំងឡាយសាងនៅអំពើបាបដោយសេចក្តីរីករាយក្នុងឧបាសកបាសិកាភិក្ខុភិក្ខុនីដែលជាអ្នកមិនប្រទុះដូចជាបរោះដែលទំទាស៊ីនរស់នៃទឹកខ្មុកដោយសេចក្តីសប្បាយហើយបានលោកពូលទៀតថាជនជាល្ងងខៅសំគាល់នៅបាបកម្មដូចជាទឹកខ្មុកកាលណាបើបាបមិនទាន់ឲ្យផលតែបាបកម្មឲ្យផលក្នុងកាលណាជនជាលងឯងក៏ដល់នៅស្ដីទុកក្នុងកាលនោះអញ្ចឹងអ្នកធ្វើបាបដូចនឹងបើបាបមិនទាន់ឲ្យផលទេសង្កល់ថាឆ្ងាញ់ដូចទឹកខ្មុំអញ្ចឹងទៅទាំងបំពេញតែនៅពេលណាបាបឲ្យផលហេតុដៃត្រូវលះឯងចុះទៅក្នុងធ្វើឲ្យនឹងរកលក្ខមហានរុបាត់ទៅត្រូវសៅទឹកមិនមែនតិចទេអវតីមហានរូបមានអាយុដល់ទៅមួយកាប់ផែនដីមកកាប់ផែនដីផែនដីដុះទើបផែនដីឆេះអស់ទៅបានរួចសួនណាអវតីមហានរូបអាយុមកកាប់មិនមែនជារឿងធម្មតាបានលោកពោលថាណែញាក់ភុវិមញ្ញតីជាលោកយកតំណែងយកទាបាបនបច្ចតិអដ្ឋបាបនបច្ចតិយកទាចបច្ចតិបាបੰអដ្ឋទុក្ខនិកច្ចតិក្នុងកាលណាដែលបាបបន្តឲ្យផលក្នុងកាលនោះជំនឿទង្គលនៃការសាងបាបដូចជាទឹកខ្មុកនៅពេលណាបាបកម្មឲ្យផលទើបជំនឿដល់នឹងស្បែកទុក
ដល់បន្តអំពីនឹងមកមហាជនទាំងឡាយនេះដែលមិនទាន់ស្គាល់ធម៌នោះក៏លើកទូសមកតែដៀលញងវលវណ្ណាយ៉ាងសម្បើមកើតអង្គជុំនិយាយថាអើយគួរឲ្យអស្ចារ្យដែរវិញប្រខៃណាសពពួតធម្មតិកអរនឹងកម្មគុណប្រខៃណាស្របនៅតែកម្មដែរតាពីព្រោះប្រខៃណាស្របដែលមានសរីរៈប្រោះនេះវាមិនមែនជាគុលឈើណាហើយក៏មិនមែនជាឈើទុកទេព្រោះសរីរៈប្រោះតាមិនក៏មិនដឹងប្រកាសជាដឹងហើយប្រកាសជាស្រីអរហើយប្រកាសរីករាយនឹងកម្មគុណហើយនេះពិភពប្រខៃជនឯលោកនឹងស្គាល់ផលនេះនិយាយពីតាតែនោះព្រះសម្មាសម្ពុទ្ធលើដូច្នេះបានទៅជួបជុំគ្នាហើយព្រះអង្គលើកសួរថាមេតិកោទាំងឡាយអ្នកនិយាយថាម៉េចបានប្រាថ្នាថាបើប៉ុតព្រះអង្គនិយាយយ៉ាងនេះយ៉ាងនេះបានព្រះសម្មាថាមេតិកោទាំងឡាយប្រខៃណាស្របមិនរីករាយក្នុងកាមគុណទេប្រខៃណាស្របមិនបរិភោគកាមទេប្រខៃណាស្របគ្មានទីទួលទេគ្មានអវយៈទោសៈមោហៈទេដូចជាប្រខៃណាស្របមិនចូលទំពាក់ក្នុងកាមគុណមិនព្រៃអក្នុងកាមគុណដូចជាស្លឹកឈូកដែលធ្លាក់ចុះនៅលើស្លឹកដូចជាដំណក់ទឹកដែលធ្លាក់ទៅលើស្លឹកឈូកហើយมันដិតដាននឹងស្លឹកឈូកយ៉ាងណាហើយធ្លាក់ទៅវិញចិត្តប្រខៃណាស្របក៏ដូចនោះដែរឬដូចជាគ្រាប់ស្បៃដែលគេដាក់នៅចុងដៃស្រួចហើយมันតាំងនៅយ៉ាងណាចិត្តប្រខៃណាស្របក៏ដូចគ្នាយ៉ាងនោះដែរជាថានៅតំណែងចប់ទៅបានជន់ទាំងឡាយបានសម្ដែងអ្នកផលច្រើនបានតបមកក៏ព្រះអង្គបានពោលនឹងស្ដេចប្រសិទ្ធិបរពុតមហារាជកុលបុត្រកុលធីតាគឺកូនស្រីដែលបួសទាំងឡាយនៅក្នុងសាសនានេះការដែលនៅក្នុងព្រៃត្រូវមានបាបជនមើលងាយមើលថោកដូច្នេះមហារាជដែលគ្រប់គ្រងនៅកូនស្រីរបស់ព្រះអង្គឬក៏ប្រជាជនយ៉ាងណាសូមព្រះអង្គថែទាំពីខ្លួនឯងដែលជាកូនថាគតក៏ដូចគ្នានៃចាប់ថ្ងៃនឹងទៅបានព្រះហាមប្រាហាមលែងឲ្យពីខ្លួនឯងទៅនៅក្នុងព្រៃហើយដែរហើយគ្រប់តំណឹងហើយហើយបានស្ដេចកសិណទីនឹងគឺនៅក្នុងនគរនឹងឲ្យពីខ្លួនឯងនៅទៅនៅទៅនៅវត្តមួយក្នុងក្រុងទៅអត់ធ្វើធាត់ធ្វើអាទៅអញ្ចឹងទុដងរបស់ពិខុណៃគ្មានទេខាងរកមូលណានៅក្នុងព្រៃស្ងាត់ជាគល់ឈើស្ងាត់តាមម្នាក់ឯងនោះអត់ទេទុដងនឹងពិខុណៃគ្មានទេព្រះលោកហាមហើយព្រោះគ្រោះស្នាក់សាវៈមួយទៅហើយណានេះចេតនាជាទួសិលនេះចេតនានេះណាទួតានាងអបលវណ្ណាឃើញទេឃើញដឹងទេដឹងតែនាងគ្មានគំនិតអត់អត់មានកម្លាំងនាមបញ្ជូនចិត្តទៅផ្សេងបាត់ទៅអញ្ចឹងរូបធម៌នាមមកធម៌ដាច់គ្នាដែរឡែករូបកាយនឹងតែមនុស្សធ្វើបាបតែចេតនារបស់នាងបលវណ្ណាសេរីមិនមានជ្រាបក្នុងរូបទេចេញតែបាត់ទៅហើយអត់មានចេតនាទេអញ្ចឹងជនដែលចាប់បង្ខំអ្នកបុះរំលោភដោយខុសច្បាប់តែស្ត្រីនោះតែអ្នកបុះនោះគ្មានចិត្តតតែសោះអញ្ចឹងបាបកម្មមានតែខាងបាបកម្មមានតែខាងបរិសុទ្ធអាចស្រីមិនមានឡើយចេតនាហាងទុគវេសិលង្វទាននេះមានពិខុសទាំងឡាយកថាគតហើយចេតនាជាទួសិល